បាទអឺសួស្តីបងបងឈ្មោះអីដែរបងវ៉ានីវ៉ានីអឺវ៉ានីបាទស្អាតណាស់គាត់ខ្ញុំស្មានតែគាត់ពាក់កវលមិនចេះហៀងតែអាប៉ាត់បជ្រួយបាទអើយគិតខាងឆ្មាំធ្វើការដល់នឹងអូគាត់ឆ្មាំធ្វើឆ្មាំយាមប្រាសាទបាទអឺបងឥឡូវបងកំពុងតែធ្វើអីគេឧបករណ៍ហ្នឹងបងត្រូវបាទត្រូវបាទត្រូវខ្ញុំស្គាល់ដែរកាប៉ាត់ប៉ុន្តែខ្ញុំសួរដើម្បីឲ្យអ្នកមើលនឹងគាត់បានដឹងកុំឲ្យថាខ្ញុំចេះតែនិយាយអានឹងហៅត្រូវបាទអឺនេះគាត់បឹកកាត់ឫស្សីមកបិទបាទបិទខ្លួនឯងបិទខ្លួនឯងនិយាយទៅធ្វើពីខ្លួនឯងស៊ីនហ្មងបាទទាំងអស់ហ្នឹងហើយបន្ទាប់មកគាត់មានផ្ដៅហើយនេះមានវល់វល់ត្រីនេះហៅវល់ត្រីវល់ត្រីមានក្នុងបាទធ្នងហើយអឺអានេះក៏ឆ្អឹងឫស្សីបាទហើយគាត់ធ្វើសម្រាប់ដាក់ត្រីដែលសារនៅទីនេះសម្បូរទឹកមានបារាយមួយធំហើយមានស្ទឹងផ្សេងផ្សេងទៀតហើយអញ្ចឹងគាត់ធ្វើសម្រាប់ដាក់ត្រីអឺភាគច្រើននៅទីនេះបងចាប់បានត្រីដែរបងបានត្រីផ្ទក់ទីក្រាញ់អូត្រីផ្ទក់ហើយនឹងត្រីក្រាញ់បាទហើយត្រីខ្ចឹងអីអត់មានទេអត់មានទេមានត្រីណែងមានត្រីណែងអូត្រីណែងបាទហើយមានត្រីអីត្រីកភ្លៀងបាទមានអីផ្សេងទៀតត្រីចម្រោះបងអត្រីចាប់ឆាយនិយាយទៅបាទហើយនេះគឺជាវល់ត្រីដែលគាត់បេះមកនោះវែងណាស់ដល់ខយវល់ហ្នឹងដើម្បីគាត់យកមកចងភ្ជាប់ជាមួយនឹងទ្រូអត់មានខ្យងខ្សែលីឡុងនេះទេគឺថាឧបករណ៍បុរាណពីមុនធម្មជាតិហ្មងហើយធ្វើអាហ្នឹងចំណាយពេលរយៈពេលប្រហែលបង2ថ្ងៃបង2ថ្ងៃអញ្ចឹងមកថ្ងៃទី1យើងទៅរករបស់នឹងយកមកធ្វើបាទហើយថ្ងៃទី2យើងអង្គុយធ្វើបងអូអញ្ចឹងថ្ងៃទី1យើងទៅបោចវល់ទៅកាប់ឫស្សីហើយបិទវាទៅហើយថ្ងៃទី2យើងមកអង្គុយក្រងវាអានេះគេក្រងណាក្រងបាទហ្នឹងគេក្រងឲ្យចេញជាទ្រូដើម្បីដាក់ត្រីចាប់ត្រីហ្នឹងជាឧបករណ៍បុរាណមួយបាទអឺខ្ញុំអរគុណច្រើនដែលបានប្រាប់អរគុណហើយក្រៅពីចេះធ្វើទ្រូមិនចេះធ្វើអីទៀតទេចេះធ្វើដូចជាអន្រុតអន្រុតអន្រុតបាទឈ្នាងឈ្នាងអន្រុតហ្នឹងបានន័យថារបស់ដែលគេចាប់បានត្រីយកមកដាក់ក្នុងហ្នឹងគេអន្រុតមែនទេបាទអន្រុតហើយឈ្នាងយ៉ាងចិត្តត្រីបាទឈ្នាងយកមកអូសឬក៏អញ្ជាត់ត្រីចំណែកអានេះវិញដាក់សម្រាប់នៅច្រកចេញចូលនៃត្រីវាចរាចរទៅចូលទៅក្នុងទ្រូហ្នឹងអញ្ចឹងណាបាទបាទអូសំតសានៅរក្សាចេះធ្វើហ្នឹងព្រោះអ្នកខ្លះហ្នឹងគាត់លែងធ្វើហើយគាត់ប្រើមងប្រើអីអីអញ្ចឹងណាតែធ្វើអញ្ចឹងក៏ល្អម្យ៉ាងទៅនេះយើងមានរបស់ធម្មជាតិខាងវត្ថុធាតុដើមយើងយកមកធ្វើអញ្ចឹងល្អបាទយ៉ាងហើយណាក៏ឲ្យក្មេងៗជំនាន់ក្រោយបានស្គាល់ថាហ្នឹងគឺឧបករណ៍ចាប់ត្រីបែបជំនាន់បុរាណត្រូអីចឹងបាទហើយបងចេះធ្វើត្រូនឹងតាមអ្នកណាដែរបងខ្ញុំចេះធ្វើមកពីតាខ្ញុំអូអញ្ចឹងមកតពីជីតាមកដល់ឪពុកហើយមកដល់បងហ្មងណាបាទអូតាមគ្រួសារតគ្នាអត់មានទៅរៀននៅសាលាណាទេបាទអរគុណច្រើនបងអរគុណបាទសុខសប្បាយ